ស្រុកកុននីសាឆ្នាំទី7សម្រេចបំណងធំឬក៏អត់ស្រុកកុននីសាបានប្រារព្ធខួបអាពាហ៍ពិពាហ៍កម្រប់7ឆ្នាំការពីថ្ងៃទី1ខែធ្នូឆ្នាំ2023ហើយលើកនេះក៏មិនខុសពីឆ្នាំមុនៗដែរពោលគឺតារារួមអាជីពនិងហ្វេនបានជូនពរឲ្យនាងមានកូនងាឆាប់ឆាប់បន្តពីពួកគេបានផ្ញើសារបែបនេះទៅកាន់នាងរយៈពេល6ឆ្នាំមកនេះដែលជាលទ្ធផលសូន្យប៉ុន្តែទោះជាមិនទាន់មានកូនមួយគ្រាប់បន្តពួចក្តីក៏ថ្មីៗនេះនីសាបានបន្ត ដើរស្វាមីនាងលោកចៅសម្បត្តិទៅចូលរួមកម្មវិធីមួយយ៉ាងរីករាយពោលគឺបញ្ជាក់ថាការអត់តន់ទទួលបានកាដូពិសេសក្នុងជីវិតគ្រួសារមិនអាចធ្វើឲ្យរងគោះរងកើស្នេហាមួយនេះបានឡើយចំណែកនីសាវិញនាងនៅបន្តចែងច្រៀងតាមកម្មវិធីទាំងឡាយកាន់តែសកម្មហាក់ដូចជាគ្មានគម្រោងបន្ធូរដៃឬសម្រាប់ពីអាជីពចាស់ដើម្បីពោពោះក្នុងពេលឆាប់ឆាប់ឡើយបើទោះបីជានាងបានរៀបចំផែនការយកកូននេះតាំងពីឆ្នាំ2026ម្ភៃពីរម្ភៃបីតែត្រូវ បរាជ័យទាំងបីលើកផ្ទូនផ្ទូនគ្នាក្តីតារារួមអាជីពបានដាស់ទើនីសាថាឲ្យនាងប្រយ័ត្នប្រយែងតិចលើជូបរឿងដូចមាសសុខសភាមានប្តីដល់6ឆ្នាំអត់កូននាំឲ្យជីវិតស្នេហាហាក់សោះក៏ក្រោះប៉ុន្តែជាមួយគ្នានេះដែរតារារួមអាជីពបានផ្ដល់កម្លាំងចិត្តដល់សកលនីសាថាឆ្នាំ2026ជាឆ្នាំទី7នៃជីវិតស្នេហានាងជាមួយលោកចៅសម្បត្តិអាចនឹងធ្វើឲ្យនាងមានក្តីសង្ឃឹមជាថ្មីមិនខានព្រោះទោះជានាងមានវ័យ40ឆ្នាំក្តីប៉
ីដោយសារតែនាងនៅស្រឡាញ់អាជីពសិល្បៈមិនអាចបោះបង់ការតស៊ូជាង10ឆ្នាំមកហើយបានទេទើបស្វាមីនាងសម្របខ្លួនតាមនាងមករស់នៅខ្មែរតាំងតែពីក្រោយរៀបការហើយភ្លាមៗម្លេះសម្រាប់និសានៅតែអាចរកប្រាក់ចំណូលបាន10,000ដុល្លារក្នុងមួយខែមួយខែរត់ដៅក្តៅនេះទោះជានាងលែងសូវមានបទល្បីៗដូចមុនក្តីតែការច្រៀងបទពីដើមបានយ៉ាងពិរោះនោះហើយធ្វើឲ្យបណ្ដាកម្មវិធីជប់លៀងមង្គលការសម្ពោធក្រុមហ៊ុនធំៗជាច្រើនមិនសូវមើលរំលងនាងទេអ្វីដែលនិសាទទួលបានភាពកក់ក្តៅពីស្វាមីអនិកជននោះគឺលោកសម្បត្តិមិនត្រឹមតែបើកដៃឲ្យនាងលេងសិល្បៈតាមចិត្តចង់នោះទេតែលោកក៏មិនដែលដើរតាមនាងតាមឆាកតន្ត្រីនានាដែលនិសាទៅច្រៀងដូចស្វាមីតារាផ្សេងៗទៀតទេចំណុចនេះនិសាថានាងនិងស្វាមីមានទំនុកចិត្តលើគ្នាខ្ពស់ដូចគ្នាហើយម្យ៉ាងទៀតភាពរវល់ការងាររៀងខ្លួនទាំងសងខាងដូចគ្នាចេះហេតុមិនអាចទៅណាបានទាំងពីរអ្នកបានគ្រប់ពេលវេលាឡើយអ្នកជំនាញសិល្បៈបានលើកឡើងថាសកុននិសាអាចនឹងបន្តរស់នៅជាមួយហងមាសជាច្រើនឆ្នាំទៀតទោះជាពេលនេះនាងមិនសូវមានបទល្បីៗដីប៉ុន្តែការទៅត្រណុំថ្មីក៏មិនប្រកាសថានឹងធ្វើឲ្យទីផ្សារចម្រៀងនាងមានការលោតឡើងដូចមុនដែរព្រោះថានាងមានស្វាមីហើយហេតុនេះការរក្សាបានលំនឹងមិនឲ្យធ្លាក់ចុះគឺជាជម្រើសដែលនាងត្រូវធ្វើនៅពេលនេះច្រើនជាងចង់ទោះម្ដងទៀតដូចជាកាន់តំណែងធំធំនៅហងមាសថែមទៀតក្រោយពីទទួលបានពីកម្មវិធីធំធំក្នុងនាមជាគ្រូបង្វឹកនិងគណៈកម្មការ The Voice Khang Cambodia និង Cambodia Junior អាចនឹងធ្វើឲ្យនាងមានសកម្មភាពសិល្បៈលេចធ្លោច្រើនដោយអបសកុនកញ្ញាជាមិនខានដែលពេលនេះនៅរក្សាបានតំណែងជាតារាស្រីលំដាប់ជួរមុខរបស់ហងមាសតទៅទៀតសកុននិសាស្ថិតក្នុងចំណោមតារាដែលមានស្វាមីហើយតែរក្សាបានរាងស្វែស្អាតដូចជានាងពេជ្រសូលីកានិងសារាយសក្កណាជាដើមដែលទីផ្សារសិល្បៈរបស់ពួកគេនៅមានច្រើនដូចនិសាដែរយ៉ាងណាការដែលនិសាមិនសូវឡើងគីឡូនិងបែកសាច់នេះមិនត្រឹមតែធ្វើឲ្យនាងនៅតែត្រូវប៉ាន់អាជីពចម្រៀងនិង Sport ទេតែក៏ចង់ចិត្តស្វាមីនាងឲ្យស្រឡាញ់អ្នកនាងប៉ុនសកុនធាហៅនិសានេះដោយគ្មានការប្រែប្រួលចិត្តឡើយហើយបើនៅឆ្នាំ2024នេះនិសាអាចសម្រេចផែនការយកកូនដំបងបាននោះនឹងធ្វើឲ្យនាងស្វាមីស្រឡាញ់នាងទ្វេដងដូចអឹងសុកលីធ្វើដាក់អបសកុនកញ្ញាជាមិនខានក្រៅពីសកុននិសាតារាដែលមានប្តីច្រើនឆ្នាំតែអត់កូនមានដូចជានាងកែវពិសីមាសសុកសភាកែវសីហានិងអឿនស្រីមុំជាដើម